Ok, số stay ông bọn nặc này sẽ có một cái video của nhóm. Nãy ngày ông bọn nặc này thọ chụp ấy, chịu sao? Ông bọn đã quạt cả tam company rồi có nẹt đã quạt thua cả để lỡ price chờ bạn thành là châu và phốt rồi có price sinh sinh thì chẳng đã bị chấn quạt ở lỡ price năng. Ok, laptop spec thông này CPU của RAM thông. Yeah. Storage ប្រើសិតតែ M2 M SATA ឬក៏ SSD ប៉ុន្តែគាត់បើក browser មកធ្វើការគឺ slow អ៊ីនធឺណិតដើរលឿនទៀតប៉ុន្តែនៅតែ slow បាទគាត់បើក browser ដល់ណាមកគឺ slow អូខេតោះអញ្ចឹងអានឹងវាអាចមានបញ្ហាវាមិនមែនដោយសារតែ CPU RAM ឬក៏អីទេហើយបើអ៊ីនធឺណិតយើងដើរលឿនហើយអ្នកផ្សេងគេប្រើទៅដើរធម្មតាហើយយើងបើក browser មកវា slow ឬក៏វា stuck តែ laptop យើងមួយចឹងអានឹងវាអាចថាមានបញ្ហាមកពី laptop ឬក៏មកពី internet ទេបាទអាចមកបញ្ហាមកពី browser បាទគេតោះអញ្ចឹងយើងអាចទៅ check មើលទាំងអស់គ្នាបាទខ្ញុំឧទាហរណ៍នៅលើ Chrome ទៀតបាទ Chrome ឬក៏ Chrome អញ្ចឹងអានេះវាលឿនដោយសារវាអត់មានខាច់អត់មានអីបញ្ហាបាទដោយសារ laptop ថ្មីខ្ញុំអត់តាមប្រើច្រើនអញ្ចឹងវាអត់បើកមកវាលឿនអញ្ចឹងប៉ុន្តែខ្ញុំធ្លាប់ជួបបញ្ហាខ្លះបើកមកជ្រោមបើកមកនៅវិលហ្នឹងហើយយើង access ទៅ website ឬក៏ access ទៅឯកសាររបស់យើងអាចជា Google Sheet ឬក៏ Doc ឬក៏ Slide ហ្នឹងយើង access បើកមកឬក៏ចូលក្នុង Google Drive អីវា slow អូខេប៉ុន្តែ internet យើងដើរធម្មតាបាទហើយកុំព្យូទ័ររបស់យើងយើងបើកកម្មវិធីផ្សេងៗ Word Excel PowerPoint នេះខៅពី browser គឺ smooth បាទតែថាវាដំណើរការធម្មតាអញ្ចឹងវាមានបញ្ហាតែមួយនៅលើ browser គេថាអញ្ចឹងទី1អ្នកនរត្រូវmake sure ថា browser របស់យើងហ្នឹងup to date អត់ចាពីព្រោះអីបើ laptop ខ្លះអាចថាវានឹង auto update ប៉ុន្តែមួយចំនួនតូចតតែយើងចូលទៅ update ដែលអញ្ចឹង manual វាអត់ auto update ទេយើងអញ្ចឹងយើងត្រូវ make sure សិនថា browser របស់យើង up to date អត់វា auto update ទៅ last version អត់បើសិនជាអត់ទេអ្នកនរគ្នាគួរតែ update ទៅវា last version ព្រោះអីពេលដែល version វាអត់ last version ឬក៏អត់version វានៅប្រើ version ចាស់វាដើរអត់ smooth ទេអញ្ចឹង performance វាដើរអត់ smooth ទៅបី laptop យើង spec ធំ internet ដើរលឿនតែ browser របស់យើងដើរអត់ smooth បើសិននេះក្នុងករណីថាbrowser របស់យើងនៅ version ចាស់ហើយមួយទៀតវា security វា risk ទៀតចាបើសិនជាបាសយើងនៅ version ចាស់ពីព្រោះអីតាម technology តែ version ថ្មីវាកែប្រែlow មិនន័យថាvulnerability ចាស់មកគឺវានឹងធ្វើការ fix អញ្ចឹងយើងគួរតែ update ទៅ last version អញ្ចឹងខ្ញុំទៅហៅនៅលើ Chrome យើងអាចចូលមកកន្លែងចុចវិញបាទដើម្បីមើលសួរថាbrowser របស់យើងវា up to date អត់ចឹងទៅចូលយកកន្លែង help មកតមកយកមកជួយអូខេអញ្ចឹងកន្លែងនេះវានឹង checking update វា update ជ្រុំវា check មើលអូខេនេះឃើញណាចឹងមិនថាជ្រោមមកខ្ញុំវាអត់តាន់ up to date ទេអញ្ចឹងពេលដែលអ្នកនរចូលមកគឺវាឲ្យកន្លែងគឺវា auto បើសិនយើងអត់ចូលមកវាអត់ update ទេអញ្ចឹងបើថាយើងបើសិនជាយើងអត់ចូលមក check មើលទេឬក៏ពេលខ្លះទៀតយើងចូលមកកន្លែងបើចូលមក setting ហ្នឹងហើយកន្លែង update ហ្នឹងវា load ឡើងខាងស្ដាំនេះវា load ឲ្យយើង check update តែអញ្ចឹងណាតែពេលខ្លះវា download ពេញហើយប៉ុន្តែវាតម្រូវឲ្យយើងចុចកន្លែងនេះចុច update អញ្ចឹងទៅគេដល់អញ្ចឹងអានេះយើងចាំតិចយើងចាំឲ្យវា update ចប់ទៅបាទអាហ្នឹងទី1អាចថា slow ឬក៏ stuck ឬក៏browser វិញដើរដំណើរការស្រួលវាអាចមកពី version អត់ up to date មួយទៀតអ្នកនរអាចចូលមក check កន្លែងនេះនេះចូលកន្លែងចុច3មកបន្តមកhistory អូខេអញ្ចឹងយកចុចកន្លែង history យ៉ាងយើងយកមក icon clear browser data ចិត្តទៅអានេះដោយសារខ្ញុំធ្លាប់ចុចមកហើយបាទតែខ្ញុំអាសា clear អញ្ចឹងទៅចិត្តទៅវាលោតមកកន្លែង basic អញ្ចឹងដើម្បី clear ឲ្យអស់
យើងចុចកន្លែង advanced នេះមកហើយបន្តនៅ time range វាអាចឲ្យយើង clear 1 ម៉ោងឬក៏24មួយទឹកឬក៏4ទឹកតែខ្ញុំ recommend ឲ្យអ្នកយើងអត់ថាអានឹងវា clear ទាំងអស់ហ្មងអញ្ចឹងចានេះហើយអញ្ចឹងវានឹងសូមកហើយអានេះដោយសារខ្ញុំប្រើទៅប្រើអញ្ចឹងវាអត់មានជា story ជា copy data អីឬក៏ខាច់អីច្រើនទេប៉ុន្តែក្នុងករណីថាបងប្អូនអរគ្នាប្រើពី3ខែ1ឆ្នាំ2ឆ្នាំអីអត់តែ clear ម្ដងអាចនឹងមានច្រើនអានេះឡើង browser story អាចឡើងដល់1000 2000 7000អាចឡើងដល់10000អាចធ្វើជាងទៅហ្នឹងជាមូលហេតុដែលធ្វើឲ្យ browser slow ដែរអញ្ចឹងយើងអាសា clear កន្លែងហ្នឹងមកហើយកន្លែងនេះបើយើងធ្លាប់ប្រើច្រើននេះវាមិនមែនខាច់ iMac ហ្នឹងឬក៏ file ហ្នឹងវាមិនមែនតែ75បើសិនជាយើងធ្លាប់ប្រើច្រើនប្រើយូរពីខែ1ឆ្នាំនេះខ្ញុំកន្លែងខាច់ហ្នឹងអាចនឹងមានច្រើននេះទៀតឡើងដល់ G ឡើងដល់អីចឹងទៅហ្នឹងជាក៏ជាមូលហេតុដែលធ្វើឲ្យ laptop របស់យើង slow ដូចគ្នាអូខេឬក៏ laptop slow អាចធ្វើឲ្យ browser របស់យើង slow ដូចគ្នាអូខេអញ្ចឹងយើងយក alt tab មកយើងយក clear data clear អត់ទៅអូខេចឹងកន្លែងហ្នឹងយើង clear វាអស់អញ្ចឹងអូខេមួយទៀតបើសិនតែយើង clear យើងអី up វាទៅជា last version អស់ហើយអញ្ចឹងទៅ clear ហើយវានៅតែ slow ទៀតអាហ្នឹងវាអាចបញ្ហាមកពី file ហ្នឹងហើយវា crash នៅលើ Windows ហ្នឹងអញ្ចឹងបើតាមខ្ញុំធ្លាប់ជួបពេលខ្លះយើងអាចគ្រាន់តែ uninstall វាទៅហើយ install ថ្មីទៅគឺវាដើរវិញធម្មតាអញ្ចឹងតែអានេះសម្រាប់ជ្រុលប៉ុន្តែកម្មវិធី HTC ទៀតវាអាចតតាយើង set up Windows អញ្ចឹងទៅបានវាដាច់ clear ខាត់ clear អីបាទ browser អីចឹងទៅឬក៏កម្មវិធីផ្សេងៗប៉ុន្តែជាទូទៅនៅ Chrome យើងគ្រាន់ uninstall វាទៅហើយ install វាថ្មីមកវាដើរវិញធម្មតាអញ្ចឹងយ៉ាអញ្ចឹងសរុបមកបញ្ហាដែលអាចថាធ្វើឲ្យ browser របស់យើង slow ឬក៏ stuck អីហ្នឹងវាអត់ smooth អាចជាមួយដោយសារដូចខ្ញុំចូលមកអញ្ចឹងវាអាចមកពី version នៅ version ចាស់អញ្ចឹងទៅវាអត់ up to date ទី2ដោយសារខាច់នៅលើ browser របស់យើងអញ្ចឹងយើងអាសាចូលទៅ clear វាទៅទី3វាអាចមកពី crash software មួយនឹងវា crash ទៅលើ Windows អញ្ចឹងតើយើង uninstall វាទៅ restart ឬក៏បំផាកុំព្យូទ័រមួយទៅ install ថ្មីវិញទៅវាដើរវិញធម្មតាអញ្ចឹងណា